បាទសូមគោរពនិងជម្រាបសួរបងប្អូនអស់គ្នាមកកាន់ Channel Love You ទាំងអស់គ្នាបាទថ្ងៃនេះ Channel Love You ពិតជាថ្ងៃនេះ Channel Love You នឹងដកស្រង់អត្ថបទមួយទៀតតងទៅនឹង World Cup ពិភពលោកបាទពិតជាលយមែនទែនបាទដែលគេដាក់ចំណងជើងថាលយកបបារាំងលើកពាន World Cup យប់មិញមានកំណត់ត្រាជាច្រើនដែលអ្នកមិនបានដឹងបាទចង់ដឹងថាមានរឿងអ្វីខ្លះនោះសូមតាមដានបន្តបាទក្រុមបាល់ទាត់ជម្រើសជាតិបារាំងបានក្រងជើងឯកពានរង្វាន់ពិភពលោក2យប់មិញក្រោយយកឈ្នះក្រូអាតដោយរកក្រុមបាល់បានដល់ទៅ4ក្រុមបានក្នុងជ័យជំនះ4ទល់នឹង2ទៅលើក្រូអាតនេះមានព្រឹត្តិការណ៍នឹងកំណត់ត្រាជាច្រើនបានកើតមានឡើងដូចជាបារាំងឈ្នះពាន World Cup ជាតិលើកទី2ឈរលេខ6ក្រុមដែលយកបានពាន World Cup ច្រើនជាងគេបានលោកឌីសចាប់បានឈ្នះពាន World Cup ទាំង2ដងម្នាក់ឯងឲ្យប្រទេសបារាំងទាំងជាកីឡាករនិងគ្រូបង្វឹកបានក្រុមបារាំងឈ្នះពាន World Cup ជាលើកទី2ចំនួនចំពេលខូប20ឆ្នាំនៃការឈ្នះពាននេះលើកដំបូងបានវាពិតជាសាហាវមែនទែនបានបារាំងបានក្លាយជាក្រុមដំបូងដែលរកបាន4គ្រាប់នៅផ្ដាច់ព្រាត់ World Cup ចាប់តាំងពីឆ្នាំ1970បានក្រូអាតឡើងវាមកផ្ដាច់ព្រាត់ជាលើកដំបូងក្រូអាតចាញ់ជាលើកដំបូងក្នុងការឡើងមកផ្ដាច់ព្រាត់ជាលើកដំបូងបាននេះគឺជាទស្សនវិជ្ជានៃការស្អបអសាទររបស់គាត់ហើយបានអមម៉េតវ័យ19ឆ្នាំ2007ថ្ងៃគឺជាកីឡាករយុវជនទី2ដែលអាចរកគ្រាប់បាល់នៅវគ្គផ្ដាច់ព្រាត់បន្ទាប់ពីប៉េឡែនប៉ារីសិចក្លាយជាកីឡាករទី2ដែលរកគ្រាប់បាល់បាននិងធ្វើឲ្យម៉ាប៉េណាទីខ្លួនឯងនៅវគ្គផ្ដាច់ព្រាត់ធ្វើឲ្យមានប៉េណាទីខ្លួនឯងនៅវគ្គផ្ដាច់ព្រាត់ពកប៉ាទាត់ចេញពីក្រៅប្រអប់ចូលទីក្នុងវគ្គផ្ដាច់ព្រាត់ World Cup ចាប់តាំងឆ្នាំ1982បាទនេះគឺជាពាន World Cup របស់គាត់ហើយបាទពិតជាអស្ចារ្យមែនទែនបាទបាទសូមអរគុណបងប្អូនអរគុណអត្តវត្តនេះត្រូវបានបញ្ចប់តែប៉ុណ្ណេះបាទសូមបងប្អូនជួយ Share និង Subscribe នៅលើ Channel Love You ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា